Lesson 1. Where are you from? Hello. Hi. How are you? I'm good. How are you? Good. Do you speak English? A little. Are you American? ចាបងប្អូនអញ្ចឹងយើងនឹងបកប្រែជាមួយគ្នាក៏ដូចជាឲ្យស្គាល់ពីបរិបទអញ្ចឹងយើងបកប្រែ hello សួស្ដី hi ក៏សួស្ដីដែរតែប្រើជាមួយនឹងអ្នកដែលមានអាយុប្រហាក់ប្រហែលគ្នាវ័យដូចគ្នាឋានៈដូចគ្នាអញ្ចឹងណាចា how are you តើអ្នកសុខសប្បាយទេ I'm good ខ្ញុំសុខល្អទេសុខភាពល្អទេ how are you គេសួរវិញចាតើអ្នកសុខសប្បាយជាទេខាងប្រុសវាឆ្លើយវិញ good do you speak English ចឹងក៏ថាតើអ្នកចេះនិយាយភាសាអង់គ្លេសទេចាអញ្ចឹងកន្លែងហ្នឹងគឺយើងនិយាយបកប្រែថាអញ្ចឹងតើអ្នកចេះនិយាយអង់គ្លេសខាងស្រីគេឆ្លើយ a little ចេះតិចតិចហើយសួរវិញថា are you American តើអ្នកជាជនជាតិអាមេរិកឬចាអញ្ចឹងបងប្អូនយល់ពីការបកប្រែហើយអញ្ចឹងបងប្អូនសូមថាតាមម្ដងទៀតចាថាតាមពួកគាត់ម្ដងទៀតមក Hello. Hi. How are you? I'm good. How are you? Good. Do you speak English? A little. Are you American? Yes. I am. Where are you from? I'm from California. Nice to meet you. Nice to meet you too. ចាអញ្ចឹងសម្រាប់មេរៀនទី1របស់យើងគឺ Where are you from តើអ្នកមកពីប្រទេសណាឬក៏មកពីរដ្ឋណាបើយើងវិញយើងថាខេត្តណាអញ្ចឹងណាស្រុកណាអញ្ចឹងណាចាអញ្ចឹងយើងបានយល់ដឹងអំពីបរិបទការប្រើ hello hi សម្រាប់អ្នកស្មើគ្នាក៏ដូចជាការសួរសុខទុក្ខជាដំបូងចាសម្រាប់ការសន្ទនាគឺភាសាអង់គ្លេសគឺសួរសុខទុក្ខ how are you I'm good I'm fine I'm okay ចឹងទៅហើយសួរគេវិញ how are you ចឹងមកចាយើងអាចឆ្លើយ I'm good I'm fine and you អីចឹង do you speak English តើអ្នកនិយាយភាសាអង់គ្លេសទេឬក៏អ្នកថាពាក្យនេះគឺមានន័យថាតើអ្នកអាចនិយាយភាសាអង់គ្លេសឬអ្នកចេះនិយាយភាសាអង់គ្លេសឬថាអ្នកនិយាយភាសាអង់គ្លេសបានទេអញ្ចឹងណាចាអញ្ចឹងខាងស្រីគឺថាគេហៅ Lisa យើងដាក់ឈ្មោះឲ្យគាត់ទៅ Lisa គាត់ឆ្លើយថា a little ហ្នឹងមក a little ហ្នឹងឯងចាអញ្ចឹងសម្រាប់តង់អាមេរិកគឺអក្សរ T ទៅជាអក្សរ R អក្សរ R អញ្ចឹងណាចាអញ្ចឹងយើងស្ដាប់តង់ខ្លះទៅហើយរៀនស្ដាប់ទៅដែរបងប្អូនអាចខាទៅក្រោយវិញចាឬក៏ខ្ញុំនឹងដាក់ឲ្យស្ដាប់ទៅម្ដងទៀតចាអញ្ចឹងសម្រាប់ពាក្យ a little នេះគឺតិចឬក៏ចេះតិចចាបន្តិចបន្តួចដែរចេះតិចតួចហើយគាត់ក៏សួរវិញ are you American ចឹងក៏សួរថាតើអ្នកជាជនជាតិអាមេរិកឬចា American ហ្នឹងប្រែថាជនជាតិអាមេរិកចាអញ្ចឹងគាត់ថា yes I am អញ្ចឹង yes I am ហ្នឹងគឺមានន័យថាបាទខ្ញុំជាជនជាតិអាមេរិកសម្រាប់សំណួរដែលគេសួរ are you American ឬក៏ are you a student yes I am យើងឆ្លើយតែខ្លីៗបានហើយមិនបាច់យើងឆ្លើយ repeat ពីមុខពាក្យហ្នឹងមកវិញទេតែ yes I am ហ្នឹងគឺមានន័យថាបាទខ្ញុំជាជនជាតិអាមេរិកឬបាទខ្ញុំនឹងហើយដោយសារគាត់ជាប្រុសគឺយើងបកប្រែ yes ហ្នឹងថាបាទបើសិនជាស្ដី yes ហ្នឹងចា yes ហ្នឹងអាចបកប្រែថាបាទឬក៏ចាតាមប្រុសថាបាទស្រីថាចាអូខេអញ្ចឹងគាត់ក៏សួរទៀត where are you from ចា where are you from ហ្នឹងLisa សួរថាតើអ្នកមកពីរដ្ឋណាដោយសារតែដឹងថាជាជនជាតិអាមេរិកហើយអញ្ចឹងហើយយើងត្រូវ
បកប្រែថាតើអ្នកមកពីរដ្ឋណាចាអញ្ចឹងនៅអាមេរិកហ្នឹងមានច្រើនរដ្ឋចា51រដ្ឋអញ្ចឹង where are you from នេះយើងអាចបកប្រែបានថាតើអ្នកមកពីប្រទេសណាតើអ្នកមកពីរដ្ឋណាឬក៏អ្នកមកពីខេត្តណាអ្នកមកពីស្រុកណាអញ្ចឹងយើងអាចនិយាយទៅកាន់មិត្តភ័ក្តិរបស់យើងឬក៏បងប្អូនយើងដែរអញ្ចឹងសម្រាប់ where are you from សម្រាប់ជនជាតិបរទេសយើងដឹងតែសួរ where are you from នឹងយើងត្រូវបកប្រែថាតើអ្នកមកពីប្រទេសណាដល់ពេល where are you from សម្រាប់ជនជាតិខ្មែរយើងសម្រាប់បងប្អូនយើងដែលយើងរៀនភាសាអង់គ្លេសជាកិច្ចសន្ទនាជាមួយគ្នាយើងអាច where are you from មានថាអ្នកមកពីខេត្តណាអ្នកមកពីស្រុកណាយើងដឹងអញ្ចឹងណាដូចលីសាសួរទៅចនមុននឹងអញ្ចឹងចាគាត់ដឹងថាគាត់ជាជនជាតិអាមេរិកហើយអញ្ចឹងហើយមានដឹងថាមកពីប្រទេសអាមេរិកហើយអញ្ចឹងហើយគាត់សួរ where are you from នេះមានន័យថាតើអ្នកមកពីរដ្ឋណាអញ្ចឹងហើយបានចនគាត់ឆ្លើយ I'm from California ហ្នឹងគឺជារដ្ឋ California មិនមែនជាប្រទេសទេណាបងប្អូនសូមបញ្ជាក់បន្តិចអញ្ចឹងរដ្ឋ California ហ្នឹងគឺខ្មែរយើងថារដ្ឋ California ចាខ្មែរយើងហៅរដ្ឋ California តែនៅអាមេរិកហ្នឹងគឺ I'm from ខ្ញុំមកពី I'm from ខ្ញុំមកពី California ហ្នឹងគឺខ្ញុំមកពីរដ្ឋ California អញ្ចឹងលីសាក៏ nice to meet you ហ្នឹងគឺរីករាយដែលបានជួបអ្នកចារីករាយណាស់ដែលបានជួបអ្នកហ្នឹង nice ហ្នឹងគឺថាល្អចា meet នេះគឺជួបចា you អ្នកថា nice to meet you ចារីករាយដែលបានជួបហើយ John គេឆ្លើយវិញណា nice to meet you too អញ្ចឹងពាក្យថា to មាន OOP នេះគឺថាយើងត្រូវបកប្រែផងដែរចាតែក៏មានកន្លែងខ្លះគឺបកមិនមែនផងដែរទេគឺមានបកប្រែថា to អញ្ចឹងតែអាហ្នឹងលុះត្រាតែវានៅចុងប្រយោគចាអញ្ចឹងបានបកប្រែថា to បកប្រែថាផងដែរចា to TOO នេះ nice to meet you too រីករាយដែលបានជួបអ្នកដែរអូខេចាអញ្ចឹងយើងអាច repeat ថាតាមពួកគាត់ម្ដងទៀត Lesson 1. Where are you from? Hello. Hi. How are you? I'm good. How are you? Good. Do you speak English? A little. Are you American? Yes. I am. Where are you from? I'm from California. Nice to meet you. Nice to meet you too. ចាអរគុណសម្រាប់ការតាមដានទស្សនាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូសូម subscribe ឬក៏ like ឬក៏ដាក់រូបកណ្ដឹងចាសញ្ញាកណ្ដឹង Lesson 2. Do you speak English? Excuse me, are you American? No. Do you speak English? A little, but not very well. How long have you been here? 2 months. What do you do for work? I'm a student. How about you? I'm a student too. ចាអូខេឥឡូវយើងមករៀនបកប្រែជាមួយគ្នាក៏ដូចជាយល់អំពីបរិបទអញ្ចឹង excuse me ហ្នឹងគឺថាសុំទោសសុំអភ័យទោស Yeah are you American យើងធ្លាប់ជួបមុនហើយមេរៀនមុនគឺតើអ្នកជាជនជាតិអាមេរិកឬ Yeah អញ្ចឹង No Yeah ខាងស្រីឆ្លើយថា No អត់ទេមិនមែនទេ Yeahចឹង Do you speak English យើងធ្លាប់ជួបមេរៀនមុនដែរ Do you speak English ចឹងតើអ្នកចេះនិយាយភាសាអង់គ្លេសទេតើអ្នកចេះនិយាយអង់គ្លេសទេតើអ្នកនិយាយអង់គ្លេសបានទេហ្នឹងណា Yeah a little Yeah គាត់និយាយថា a little but not very well Yeah ចឹងចេះតិចប៉ុន្តែអត់បានល្អទេចា not very well អត់បានល្អទេខាងប្រុសគេសួរវិញ How long have you been here ចាចឹង how long ហ្នឹងយើងសួរអំពីរយៈពេលយូរប៉ុណ្ណាណា how long have you been here how long have you been there ចឹងបកប្រែថា here ហ្នឹងទីនេះ Okay so
ចឹងបកប្រែថាម៉េចតើអ្នកមកដល់ទីនេះយូរប៉ុណ្ណាហើយមកដល់ទីនេះដល់ទីណាដល់អាមេរិកហ្នឹងយ៉ាចឹងខាងស្រីថា 2 months 2 ខែហើយអូខេចាបន្ទាប់មកខាងប្រុសក៏សួរទៀតថា what do you do for work តើអ្នកធ្វើការងារអ្វីចា what do you do for work ចាគឺកន្លែងនេះគឺ what do you do នឹងតើអ្នកធ្វើអ្វីដល់ពេល for work គឺតើអ្នកធ្វើការងារអ្វី I'm a student ខ្ញុំគឺជាសិស្សខ្ញុំជាសិស្សទេអញ្ចឹងណា Yeah how about you ហើយចុះអ្នកវិញចុះអ្នកឯងធ្វើអីដែរអញ្ចឹងកន្លែងហ្នឹងសំណួរ how about you សំណួរហ្នឹងគឺភ្ជាប់ជាមួយនឹងសំណួរ what do you do for work បែបហ្នឹងអញ្ចឹង how about you នេះចុះអ្នកធ្វើការងារអីដែរ Yeah ខាងប្រុសគេឆ្លើយ I'm a student too ខ្ញុំក៏ជាសិស្សដែរហ្នឹងហើយអូខេអញ្ចឹងបងប្អូនសូមថាតាមម្ដងទៀតជាមួយនឹងជនជាតិដើម Lesson 2. Do you speak English? Excuse me, are you American? No. Do you speak English? A little, but not very well. How long have you been here? 2 months. What do you do for work? I'm a student. How about you? I'm a student too. ចាអរគុណសម្រាប់ការតាមដានទស្សនាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូសូម Subscribe ឬក៏ Like ឬក៏ដាក់រូបកណ្ដឹងចាសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗការសិក្សាអ្វីថ្មីៗបន្តទៀតសូមអរគុណ